ជំរាបសួរបាទថ្ងៃនេះខ្ញុំនាំមិត្តភក្តិរបស់ខ្ញុំមកទស្សនានៅហាងអាហារជប៉ុនអាហារជប៉ុនអាហារជប៉ុននេះឈ្មោះអាហារឈ្មោះហាងឈ្មោះកុបលមានមកញ៉ាំច្រើនរាល់ថ្ងៃនេះអាហារតម្លៃសមរម្យទីបំផុតហើយគេហៅអានេះគេហៅទូកនាំទូកនាំអាហារយើងធ្លាប់តែអមទូកទៅហើយពេលនេះយើងក៏នឹងអង្គុយដើរដែរទូកវាមកឯងនាំអាហារឲ្យយើងយើងមិនទៅរកត្រីយើងឯងមានត្រីត្រីសម៉ុនត្រីអស់នៅលើទីច្រើនមកនេះមកអេងហើយនេះនេះជាមហូបអាហារសុទ្ធតែចុងភៅគេហៅឆេតបាទធ្វើភ្លាមភ្លាមហូបភ្លាមមកពិតជាឆ្ងាញ់មែនឥឡូវខ្ញុំខ្ញុំនឹងហូបឥឡូវខ្ញុំនឹងហូបអឺត្រីត្រីសាច់អុំដូចពងត្រីដើម្បីខ្ញុំមើលមើលខ្ញុំហូបវិធីហូបហូបនេះមើលទៅលក់